ចំណាយច្រើនមកឡើយមានតំណមលោបាត់ហើយបងចាត់តបាត់ទៅ
bật nóng bật đặt dốc móng nhóm chẳng bỏ bật pi ngay chua bỏ pi ngay chua móng chà pi ngay tí bay khẽ đọc chẳng bị bọn phải bay đó ngay tí bụt pi ngay nâng bật đạch bài đạch tực lột bộ màn bóng đồ nhộp bàn khơi như vậy nè nâng chẳng ngắp bỏ lời cỏi bị bật hụt những chỗ đầu vẹn nộp bỏ vẹn đạo ấy hai thang chưa ra nè nhóm á, còi pi nhận bật rùi những cử vẹt prai chưa ra nọ, nè giờ chưa ra ta đã tám trường bia, giờ chưa ra ta chạm tám trường này, chấm ran pon này, nè chạm tám trường tới đầm bay, pi pru nhận bật những cọc viêm bán sma á, như vậy bán sma chanh và chấm ran pon, đó là viêm bán sma chanh như chân tới, ba là chưa ra nó đã tới dùng, nè còn bằng bằng snam để dùng bật viêm smart được gọi là đa công hoặc kê rồi sử pro để dùng cắt viêm bàn smart được ngay nó cũng chỉ bật bằng chẳng hạn đấy nhóm à rồi chỉ mơ được đo lọ hay nhóm chỉ mơ tới hay công ty tạm bán chưa còn to với những nhóm chia một bao sát sợi pro tương lai để bán được cùng tôi xem video này xong cùng like share và chỉ sẽ share và nó share video này đam bay bạn đang to nhận nhóm đài chỉ nên chia class nông cột sát smart chưa còn to đầu tiên chúng ta còn á នេះគឺជាសកម្មភាពរៀបចំបន្ទប់កត់សង្ឃៈធរទាំង5បន្ទប់ចម្រើនពណ៌ប៉ុន្តែបន្ទប់ដែលយើងរៀបចំនេះយើងរៀបចំតែ3ទេញោមរៀបចំតែ3បន្ទប់ទេណាញោមណាណាចំណែកពីរបន្ទប់ទៀតយើងបានរៀបចំបាត់អីឲ្យស្អាតបានអញ្ចឹងទេព្រោះពីរបន្ទប់ទៀតយើងសន្មតថាជាឃ្លាំងក៏ហើយបើយើងសន្មតថាជាឃ្លាំងអញ្ចឹងទៅហើយគឺយើងអត់រៀបចំអីទេណាញោមណាបាទអញ្ចឹងការដែលយើងរៀបចំបែបហ្នឹងគឺតែ3បន្ទប់ទេបាទតែ3បន្ទប់
sbien sbien របស់ ប្រសង ដូចពីសង្គ្រាម ថា ម៉េច ពីកងតប ថា ម៉េច កាលណា ខ្សោយ ស្បៀង ចម្បាំង ឆ្នះ គេ ទេ បើ សម្បូរ ស្បៀង អានឹង ឱកាស ជ័យ ជំនះ គាត់ ច្រើន យ៉ាង ណា ម៉េច ការ រស់ នៅ របស់ ប្រសង នៅ ក្នុង វត្ត នោះ ដូច គ្នា ញោម ដែល មាន ចំនួន ប្រមាណ ជាង 90 អង្គ ជិត នឹង 100 អង្គ នេះ តែ ខ្វះ ស្បៀង គឺ យ៉ាប់ ហើយ អញ្ចឹង បើ មាន ស្បៀង ហើយ គ្មាន កន្លែង ទុក ដាក់ ក៏ វា មិន កើត ដែរ អញ្ចឹង តតទៅ វា មាន កន្លែង ទុក ដាក់ ផង ដែរ សម្រាប់ ប៉ រន្ធ បន្ទប់ ស្បៀង គឺ មាន ទំហំ ធំ រហូត ដល់ 15 ម៉ែត្រ កន្លះ 4 ជ្រុង ធំ ណាស់ ញោម ណា 5 ម៉ែត្រ កន្លះ 4 ជ្រុង ក៏ អាច ដាក់ បាន ច្រើន ចឹង ញាតិ ញោម មាន តី យទាន មាន មក ប្រគេន នឹង អង្គ ស្ត្រី ញោម បាច់ ពេល ខ្លាច ថា អត់ និយាយ ទៅ ណា ញោម ណា ច្រើន ប៉ អញ្ចឹង ណា មាន កមាន អី ញោម មក ប្រគេន ហ្នឹង ក៏ ញោម មក ប្រគេន ចុះ ព្រោះ មិន ជា បញ្ហា ទេ ណា ញោម ណា ណា ញោម ណា ស្ដាប់ បាន ណា ញោម ច្រើន ប៉ ទៅ ណា ប៉ ហើយ ឥឡូវ នេះ ការ ងារ គឺ យើង បាន បတ် រੂ យ៉ាង គាត់ ឈរា បတ် តាម ជាង នេះ គឺ ស្ទើរ ទៅ ទូ ស្រង ណា នៅ សល់ កន្លែង ខ្លះ នៅ ដោយ កន្លែង រូប នេះ ក៏ សល់ តែ មក បន្តិច ទេ បើ ហើយ សល់ តែ មក បន្តិច ហ្នឹង សន្មត ថា រੂ ចា ហើយ ទៅ ហើយ 2 ថ្ងៃ នេះ ក៏ ហត់ មិន ស្ទើរ ដែរ ញោម សឹង តែ លៀន ដាត ទេ បើ ធ្វើ នេះ កាក់ កដាល ត្រៀត បើ ព្រឹក ឡើង ឆាន់ ត្រង់ រੂច អូ ឆាន់ ព្រឹក រੂច ធ្វើ ព្រោះ អាង តែ នៅ មលប់ ផង ប៉ុន តែ មលប់ មែន ប៉ុន តែ ហប់ ហប់ គ្នា មក ណា ញោម ណា បើ នេះ មិន តន់ លាប ថ្នាំ ញោម នៅ វគ្គ លាប ថ្នាំ មក ឈុច ទៀត បើ នេះ គ្រាន់ តែ នេះ ប៉ុណ្្នឹង ទេ ចាំ នៅ វគ្គ សម្អាត នៅ វគ្គ សម្អាត ឲ្យ ស្អាត ពេល នោះ អាត្មាភាព នឹង ប្តិត យក សកម្មភាព នឹង ជូន ពុទ្ធ បរិស័ទ សេច ប្រុស ទាំង ឡាយ បាន ទស្សនា បើ នៅ ការ កស សាង កត សង្កហ ធរ ណា កត សង្កហ ធរ ដែល មាន ទទឹង 3 ម៉ែត្រ បណ្ដោយ 5 ម៉ែត្រ កន្លះ ចម្រើន ប៉ ណា ហើយ សរុប មាន រហូត ដល់ ទៅ 5 បន្ទប់ ណាស់ ទេ ណា ប៉ អញ្ចឹង សូម អនុមោទនា ប៉